ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាសគណៈនេះផងដែរនឹងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថាព្រឹកនេះមានអ្នកជំងឺកូវីដ19ចំនួន2អ្នកទៀតហើយបានស្លាប់ចាសលោកជំទាវយកសម្បត្តិរដ្ឋលេខាធិការក្រសួងសុខាភិបាលបានបញ្ជាក់ថាអ្នកជំងឺកូវីដ19ចំនួន2អ្នកទៀតហើយ បានស្លាប់ដោយសារជំងឺកូវីដ-19នៅព្រឹកថ្ងៃទី25ខែមិនិនាឆ្នាំ2021នេះបើតាមការចេញផ្សាយរបស់ទូរទស្សន៍ BTV អ្នកជំងឺទី1មានឈ្មោះវូជិនណានភេទប្រុសជនជាតិចិនអាយុ41ឆ្នាំធ្វើការនៅកាស៊ីណូកោះធំនិងអ្នកជំងឺទី2មានឈ្មោះឈៀនប៊ុនធឿនភេទប្រុស ជនជាតិខ្មែរអាយុ38ឆ្នាំជាជំនួយការអគ្គនាយកផ្សារនៅអង្គភាពផ្សារព័ត៌មានអភិវឌ្ឍសង្គមខ្មែរស្នាក់នៅភូមិកណ្ដាលឃុំមានជ័យស្រុកឧដុង្គខេត្តកំពង់ស្ពឺអ្នកជំងឺទាំងពីរនាក់មានអាការៈខ្សោយសួតធ្ងន់ធ្ងរនិងរលាកសួតទាំងសងខាងខ្លាំងដោយសារការវាយលុកនៃជំងឺកូវីដ-19ចា៎ ចាសហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាសគឺមានតែប៉ុណ្ណឹងចាសហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាសដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាសហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសសូមអរគុណសូមជម្រាបលា